នេះគឺសកម្មភាពកំពុងរៀបចំអីវ៉ាន់ហើយនឹងតេសអីវ៉ាន់ផ្ញើទៅឲ្យអតិថិជនរបស់យើងនៅអដមានជ័យបាទហើយអញ្ចឹងពួកយើងព្យាយាមសេតកម្មវិធីសម្រាប់ប្រើប្រាស់ឲ្យគាត់ប្រើហើយដូចជានេះថាមើលនេះយើងកំពុងតែសេតកម្មវិធីឲ្យគាត់គឺគាត់តម្រូវឲ្យយើងសេត3ម៉ោងឲ្យគាត់ម្ដងហើយនឹងមានពួកអអស់នេះហើយពួកអអស់នេះយើងនឹងតេស្តរបស់នេះគឺមុននឹងផ្ញើទៅគឺបងប្អូនទិញគឺសេវារបស់យើងមិនមែនត្រឹមតែការលក់ដូរទេគឺដោយទៅលើគុណភាពដែរអញ្ចឹងបើយើងតេស្តទៅអាណាមានបញ្ហាគឺយើងអត់ផ្ញើទៅទេជាពិសេសគឺរបស់អេឡិចត្រូនិកអស់នឹងតែម្ដងហើយយើងរៀបនេះក៏មិនមែនរៀបឲ្យតែបានបានដែរគឺយើងរៀបហ្នឹងយើងមើលអីវ៉ាន់ពីព្រោះរបស់ចិនរបស់ខ្លះក៏វាដាច់នេះដាច់នោះបាក់បែកអីចឹងយើងព្យាយាមដូរឲ្យគាត់គឺដាក់របស់ល្អឲ្យគាត់អញ្ចឹងមានអានេះហើយនេះគឺជើងអំពូលថ្មបាទនេះគឺ W3001 ហើយនេះសម្រាប់ប្រវល់ម៉ូទ័រខ្នាតតូចនេះគឺពួកថាមើហើយនេះគឺឧបករណ៍បង្កើតសំណើមតូចតូចស្អាតស្អាតមែនតែននេះគឺពណ៌ខៀវហើយគាត់មានយកកញ្ឆែងកញ្ឆែងសដែរគឺកញ្ឆែង88បាទអញ្ចឹងនេះសម្រាប់ប្រតិជនរបស់យើងអញ្ចឹងផ្ដោតទៅលើសេវាកម្មគុណភាពរបស់ដែលមានគុណភាពហើយនឹងសម្រួលដល់ការប្រើប្រាស់របស់អតិថិជនយើងដែរប្រសិនបើបងប្អូនអត់ចេះប្រើចេះអីគឺពួកយើងអាចនឹងរៀបចំកម្មវិធីសម្រួលតាមតែអតិថិជនរបស់យើងកំងឬក៏មានតម្រូវការអញ្ចឹងនេះយើងដាក់វាយឡាំងហើយសម្រាប់ទៅអតិថិជនរបស់យើងគាត់នៅខេត្តអដមមានជ័យហើយអរគុណដល់អតិថិជនរបស់យើងដែលគាត់ជួយគ្រប់គ្រងនៅសេវាកម្មហើយនិងផលិតផលរបស់យើងទោះជួនកាលវាយឺតក្តីវាលឿនក្តីក៏អតិថិជនរបស់យើងនឹងគាត់នៅតែតឹងរងចាំទិញផលិតផលពីខាងយើងដែរចឹងអរគុណអ្នកទាំងអស់គ្នាដែលបានជួយដល់ខាងយើងរហូតដល់ថ្ងៃនេះហើយយើងនឹងព្យាយាមធ្វើឲ្យសេវាកម្មនឹងកាន់តែល្អជាងមុនទៅទៀតហើយនឹងព្យាយាមធ្វើឲ្យមានសម្ភារៈមានន័យថាយើងនឹងធ្វើឲ្យខ្លាចទៅជាអ្នកដឹកនាំផលិតផលនៅក្នុងប្រទេសកម្ពុជាមានន័យថាយើងនឹងព្យាយាមនាំចូលរបស់ថ្មីថ្មីដែលអតិថិជនរបស់យើងអត់ចេះប្រើហើយយើងនឹងបរៀនរបៀបប្រើប្រាស់របស់គាត់អញ្ចឹងយើងនឹងធ្វើជាអ្នកចែកចាយនិងគ្រប់គ្រងអីវ៉ាន់ទូខ្ញោះហើយនឹងរបស់របរនៅក្នុងប្រទេសកម្ពុជាឲ្យបានធំជាងគេនៅពេលអនាគតអញ្ចឹងយើងនឹងចាប់ផ្ដើមពីសេវាកម្មតូចតូចទៅឲ្យបានល្អបំផុតដល់អ្នកប្រើប្រាស់ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលាហើយបងប្អូនត្រូវការក៏អាចទំនាក់ទំនងជាមួយក្រុមការងាររបស់យើងតាមលេខទូរស័ព្ទ016 321 421បាទអរគុណបាទបងប្អូនត្រូវការទិញអីវ៉ាន់សម្រាប់ដំឡើងទូខ្ញោះឬក៏ចង់ជាវនៅទូខ្ញោះស្រាប់ស្រាប់បងប្អូនអាចទំនាក់ទំនងជាមួយនឹងក្រុមការងាររបស់យើងបានតាមលេខទូរស័ព្ទ016 321 421បាទអរគុណ